អូយមើលមុតដៃឡើងសក់អស់ហើយនេះបើគ្នាដឹងថាមកដេប៉ាក់វាពិបាកជាងឆុងកាហ្វេគ្នាមកហើយមែនតាអូយណាគ្នាមើលតិចមើលនេះអូយមកពីហែងមិនប្រយ័ត្នខ្លួនឯងហ្នឹងណាណាតាមពិតការងារអស់តែនឹងវាអត់ពិបាកណាស់ណាគ្រាន់តែហែងអត់ចេះប្រយ័ត្នដឹងដែរឬដែរថាមកចូលនឹងវាមុតខ្លាំងណាស់តែនៅតែចេញឈាមតបានយ៉ាប់ណាស់ហែងនេះមើលគ្នាមើលទៀតមើលមានកន្លែងណាមុតទៀតអត់នេះនេះនេះអូយមកមកហ៎ពេលនៅឯស្រុកធ្លាក់ពីលើដើមឈើផងអីផងអត់មានទាំងល្អអត់មានទាំងយំអីផងគ្រាន់តែមុតមកចូលហ្នឹងសិមើលមុខចង់យំអេហើយកុំមើលងាយមកចូលវាទូចមែនប៉ុន្តែពេលវាមុតទៅចុកហ្នឹងណាអើអើហើយចុះណាមើលឯណាកណាត់ហែងដើរនៅគ្នាមើលតិចមើលដើរបានប៉ុណ្ណាឯងអត់ឲ្យមើលរបស់ផ្ទាល់ខ្លួនមកមើលគ្នាមើលតិចមើលថាអត់ទេអាក្រក់មើលណាហ្នឹងហើយថាគ្នាចង់ដឹងថាអាក្រក់ហ្នឹងវាអាក្រក់ប៉ុណ្ណាអត់ទេថាអត់គឺអត់ទេម៉ានេះអត់ឲ្យមើលថាអត់អត់ទេថាម៉ានេះអត់ឲ្យមើលទេអត់ឲ្យមើលទេអត់ថាអត់ឲ្យមើលហែងឲ្យមើលអត់អត់មកយកម៉ានេះអត់ទេអាក្រក់មើលណាទេឲ្យមើលកុំតន់អត់ទេអត់ឲ្យមើលទេលោកណាក់បងណាក់ឲ្យខ្ញុំសុំទោសផងណាពួកយើងអត់មានចេតនាទេបងអត់ចេះប្រកាន់ទេឆេហាឆេអូសុំទោសលោកណាក់ព្រោះថាមកខ្ញុំកណ្ដាស់វាទាត់ជាប់តែល្អលោកណាក់អត់ចេះប្រកាន់អត់អីបងណាក់បងមកនេះមានការអីហ៎បងហេតុអីក៏មកជួបពួកយើងទាំងថ្ងៃក្តៅអញ្ចឹងអូគឺបងមកលើទឹកចិត្តអូម៉ាលីណាស៊ូស៊ូអូម៉ាលីចាអរគុណបងភ្លាវអេអនចាន់និយាយគេណាអូខ្ញុំថាមកហូបផឹកមិញដែលពួកខ្ញុំញ៉ាំហ្នឹងណាដាក់ប៊ីចេងច្រើនពេកដល់ពេលចឹងទៅខ្ញុំមានអារម្មណ៍ថាដូចភ្លាវភ្លាវមាត់មិនដឹងឯងអូចឹងហ៎ហ្នឹងហើយនិយាយចឹងថ្ងៃហ្នឹងអនឡាញតនេហ៎បងចង់នាំពីអ្នកអនឡាញទៅញ៉ាំបាយក្រៅម្ដងអនឡាញគេមិនដែរមានអីល្អតាព្រោះថាពួកខ្ញុំកំពុងកោពោះស្រាប់ផងនេះអូយកុំអីកុំអីបងពីព្រោះថាទី1ខ្ញុំអត់ទាន់ដឹងរួចទី2ខ្ញុំអត់ទាន់បានប្រាប់អ៊ំផល្លាផងហ្នឹងតែណាមកណាតើតែប្រាប់គាត់មុនមិនបានព្រោះថាពួកខ្ញុំអត់ចង់គាត់បារម្ភទេរឿងហ្នឹងអនឡាញមិនបារម្ភទេចាំបងគាត់ទៅប្រាប់ម៉ាក់ឲ្យហើយគាត់ថាអីដែរមានអីល្អតាល្អ អូម៉ាលីទោះបីជាពួកយើងនៅឆ្ងាយពីគ្នាក៏ដោយសង្ឃឹមថាអូម៉ាលីនឹងទទួលបានក្តីនឹករលឹកពីបងទៅតាមខ្យល់អាកាសហើយសូមឲ្យសម្លេងខ្លុយនេះទៅប្រាប់អូម៉ាលីថាបងនឹកអូម៉ាលីណាម៉ាលីតែងតែក្អូបក្នុងពេញបេះដូងបងគ្រប់ពេលហើយបងក៏សូមឲ្យអូម៉ាលីថែរក្សាក្លិនម៉ាលីមួយនេះទុកសម្រាប់តែបងចាំដល់ថ្ងៃដែលពួកយើងទាំងពីរនាក់បាននៅជាមួយគ្នាតាមប្រពៃណីណាបងនឹកអូនណាស់អូម៉ាលីគ្នាមានអារម្មណ៍ថារុនឥឡូវដូចមនុស្សឈួតមិនហ៎វ៉ៃនៅដូចមនុស្សបាត់បង់សវិញ្ញាណមិនបាត់បង់សតិដឹងវាគិតដល់ណាវាសង្ស័យតែមកពីអូនមលីទៅនៅភ្នំពេញចោលវាមើលទៅបានវាទៅជាមនុស្សអញ្ចឹងនិយាយទៅកែមអញយកអារម្មណ៍រឿងអញ្ចឹងមានតែសបកខ្លួនទេតែបាត់បេះដូងបាត់ហើយរស់នៅវាវេទនាជាស្លាប់ទៀតអើមកពីហែងដូចវាហ្នឹងឯងបានហែងដឹងអញ្ចឹងហ៎ឃើញអញ អូនច័ន្ទទៅចោលដែរតែដូចមិនឃើញស្អីផងនេះមកពីហែងហ្នឹងស្រឡាញ់អូនច័ន្ទដល់កម្ពុជាដូចអញស្អីហ៎ហែងអត់មានកម្រិតទេហែងអញលឿនមកណារុនអារុនអារុនអឺហើយមានការអីអានឿនអញមានរឿងប្រហែលមួយអញឮគេនិយាយថាអាឆៃហ្នឹងវាទៅអុកលុកដុតផាវពេញតែមុខផ្ទះពុកមេភូមិអីគេអញ្ចឹងអញគិតថារឿងដែលគេនិយាយថាអូនម៉ាលីសហ្នឹងទៅរកប្រុសនៅទីក្រុងហ្នឹងវាជារឿងពិតហើយបើមិនអញ្ចឹងមិនអាឆៃវាខឹងដល់ម្លឹងឯនេះអាឆៃហ៊ានធ្វើដល់ថ្នាក់ហ្នឹងផងអញមិនដឹងអញឮតែគេនិយាយដែរហ្នឹងអាគ្នឿនព័ត៌មានច្បាស់ផងចដល់យកមកនិយាយដែរហើយដែលនិយាយអញ្ចឹងអត់ធ្វើមានតែខូចចិត្តអត់ជាពិសេសគឺអរុនគ្នាកំពុងអញ្ចឹងផងដល់ពេលឲ្យនិយាយអញ្ចឹងទៅហើយមិនសួរឲ្យនិយាយអញ្ចឹងទៅវាកាំងបេះដូងស្លាប់បាត់មិនទៅណែនេះឯថាអាណាឈួតអញនិយាយមែនតើណែនិយាយអញ្ចឹងបើសិនជាអូនម៉ាលីសមានតំណងស្នេហាជាមួយប្រុសនៅទីក្រុងដូចគេនិយាយមែនណាហើយគិតមិនអរុនហើយផងនៅចាំអូនម៉ាលីសស្កកខ្លួននៅនឹងមែនណែបើសិនជាយើងមិនឃើញផ្ទាល់ភ្នែកទេហើយបើសិនជាអូនយើងនិយាយផ្ទាល់មាត់ទេយើងក៏មិនជឿដែរវើយណាវិញ10 20ដងមិនឃើញហារ៉េតឯរកស្អីហ្នឹងបកាយសភើអញញ៉ៃអស់អញ្ចឹងហ៎មានរយម៉ែខ្ញុំរកសភើតាមដានខ្ញុំគ្រូអស់មកថ្ងៃមុនហ្នឹងណាដល់ជាឥឡូវទៅណាវាខ្ញុំដាក់នៅក្នុងសភើទាំងអស់ហ្នឹងអើបើវាទុកកន្លែងហ្នឹងវានៅហ្នឹងហើយសភៅឯណាវាមានជើងចេះដើរប្រហែលជាកូននោះច្រឡំដៃទុកឯណាទេខ្ញុំអត់ច្រឡំទេម៉ែខ្ញុំចាំច្បាស់ណាស់ថាខ្ញុំដាក់នៅក្នុងសភៅមកអញ្ចឹងមកម៉ែជួយរកមើលកូននេះរកមួយមួយមើលទៅណាអស់ណាក្តៅគេហ្នឹងម៉ែម៉ែក៏ទៅណានោះសួស្តីបងសួស្តីខ្ញុំត្រូវការដង្ហើហត្ថរីមួយចាសួស្តីអូនចង់បានប្រភេទអីដែរមានប្រភេទអីខ្លះបងវាមានតាមលតុកទូចដកកហើយដកកធំតាមនឹងចឹងណាអូមានច្រើនប្រភេទអូនចង់បានប្រភេទណាចឹងចិត្តទំហំប៉ុណ្ណាខ្ញុំចង់បានប៉ុណ្ណាខាងលើប៉ុណ្នេះហ៎ចាហើយបងអាហ្នឹងមានពណ៌អីគេខ្លះបងអាហ្នឹងមានពណ៌កាឈូកពណ៌លឿងស្វាយផែអីចឹងអូនចាបងគាត់ថាម៉ាលីប្រហែលជាស្រឡាញ់ពណ៌កាឈូកហើយសំបីតែកៅអៅកណៃជាមួយកបើក៏ពណ៌កាឈូកដែរចឹងកណៃចូលចិត្តពណ៌ណាចាត្រូវហើយខ្ញុំស្រឡាញ់ពណ៌កាឈូកឃើញអត់បងទៀតខុសហ៎ចុះបងអាហ្នឹងតម្លៃវាប្រហែលប៉ុន្មានដែរបងអាហ្នឹង25ដុល្លារអូន25ដុល្លារចាហើយមានធានាអីអត់បងអាហ្នឹងបើមានបញ្ហាអីគ្រប់คนយើងមើលជូនបានចាអូល្អតាចាហើយស៊ីភ្លើងតិចអីខ្លាំងហ្មងអាហ្នឹងស៊ីភ្លើងតិចតាហើយតង្ហាឡើងមកពីថៃវាធន់ចឹងណាចាចាអញ្ចឹងមិនចិត្តយកពណ៌បាយឈូកណាចាចង់បានអញ្ចឹងបងជួយខ្ចប់ខ្ញុំមួយមកបងអញ្ចឹងចាំបងខ្ចប់បងនេះបងលុយអរគុណចាំផ្លែណា តែចាណៃអត់មើលដង្ហាលេងមួយដែរនេះដង្ហាតែជុតបងអូននេះចាអរគុណបងចានេះលុយអាប់ចាបាទ ជាងទៅ ចា អរគុណ អរគុណច្រើនអូនចាចាអរគុណច្រើនចា តោះមលីអង្គុយនេះ អូយគេទៅហាងថ្លៃរបស់របរគេស្អាតស្អាតចឹងហ្មងហ៎ គឺហាងហ្នឹងតបតែងស្អាតហើយម្ហូបរបស់គេគឺឆ្ងាញ់ឆ្ងាញ់ទៀតបែបបរទេសហ្មងអញ្ចឹងបើខ្ញុំនាំអូម៉ាលីមកញ៉ាំសាកម្ដងព្រោះអីអូម៉ាលីញ៉ាំតែម្ហូបខ្មែររាល់ថ្ងៃហ្នឹង អេបរទេសម្ហូបបរទេសមិនជឿឬក៏គេអត់ញ៉ាំលើតុទេឬគេញ៉ាំលើទេគោ តែពិតទៅម្ហូបបរទេសគឺគេញ៉ាំលើតុដូចគេដូចតែឯងដែរហ្នឹងគ្រាន់ថាវាមិនមែនរសជាតិបែបខ្មែរយើងទេ អូខ្ញុំស្មានតែញ៉ាំបដាឲ្យគេបរទេសគោឲ្យបដា បងសុំមកណយបងនេះអូនម្ហូបពីមុខនេះឆ្ងាញ់ណាស់ប៉ុន្តែគ្រាន់ថាវាហឹរបន្តិចតែបើសិនជាណៃបានសាកហើយអូនឯងនឹងឲ្យជក់មាត់ហ្មង ចាខ្ញុំញ៉ាំហឹរបានតាអញ្ចឹងយកនេះមួយមកនេះ យកនេះហ៎ ចា ទៅចាំត្រូវការអីដែរ ខ្ញុំហ៎ខ្ញុំអត់ត្រូវការហឹរអត់ត្រូវការអត់ចេះញ៉ាំគ្រឿងសមុទ្រហើយសាច់គោប៉ុន្តែបើសិនជាបន្លែហើយនឹងប្រហុកកាន់តែច្រើនកាន់តែល្អ អញ្ចឹងយកប្រហុកមកអញ្ចឹង ប៉ុន្តែម្ហូបទាំងអស់ហ្នឹងវាមិនមែនរសជាតិបែបប្រហុកទេប៉ុន្តែអាចញ៉ាំបាន អូប៉ុន្តែមិនញ៉ាំតែមួយចានទេណាខ្ញុំត្រូវការអានេះអានេះអានេះហើយនៅអានេះហើយនៅអានេះ ចុះគេថាចូលចិត្តតែបន្លែមួយប្រហុកទេហើយយកច្រើនមែន អាមិញចង់ញ៉ាំប្រហុកប៉ុន្តែឥឡូវចង់ដូរចិត្តវិញឃើញម្ហូបឆ្ងាញ់ឆ្ងាញ់ពេក ខ្ញុំត្រូវការសាច់គោនេះមួយ ចាសាច់គោជាងទឹកជាចៅ តុងយ៉ាំ ចា ហើយមួយត្រីចៀន ចា បាទ ខ្ញុំត្រូវការភេសជ្ជៈអីទៀតទេបង នេះញ៉ាំអីគេ សូដាក្រូចឆ្មាបងចា ខ្ញុំអត់អីទេបងណា បាទ អូយសំបីតបាយគេក៏ហូបមេអំបៅដែរនេះ តំណងណាចាន់ ឆ្ងាញ់ណាស់ ចា មែនតើណៃជក់តិចទៀតតែឆ្ងាញ់ហ្មង តំណងណែហ្នឹងព្រោះអីឃើញឡើងក្រហមមើលទៅហឹរខ្លាំងណាស់តែក៏គួរឲ្យចង់ញ៉ាំខ្លាំងណាស់ដែរ នេះពីមុខទៀតមកហើយវ៉ាវ អត់ចេះញ៉ាំក៏ត្រូវតែញ៉ាំដែរ ឆ្ងាញ់ណាស់ចាន់ មិញថាអត់ចេះញ៉ាំសាច់គោហើយមកដាក់ដល់សិតតែគ្រឿងសមុទ្រហើយសាច់គោ មានត្រីដែរតា អត់ទេគ្នាចង់សាកសាច់គោម្នាក់ពេញមើល ឆ្ងាញ់ណាស់ញ៉ាំមើល អូយតំណងខ្លាំងណាស់ លេខចាំមកដូចអូនឯងណា ចា ឆ្ងាញ់ណាស់អូនអើយ ចាតែអត់ដល់ភ្លក់ក៏ដឹងថាឆ្ងាញ់ណាស់ព្រោះឯមើលទឹកសឡឡើងខាប់ ណែ ចាអរគុណបង ចាខ្ញុំហ៎ ទោះខ្លួនឯងតោះញ៉ាំ ឆ្ងាញ់ហ៎មិនដែរ ឆ្ងាញ់ខ្លាំងតែណារៀងហឹរបន្តិច បងប្រាប់តា ចាមានជាតិជូរផ្អែមហឹរក្នុងហ្នឹងហ្មង ញ៉ាំអានេះអានេះគេញ៉ាំមួយអីគេបងនេះញ៉ាំទឹកជ្រលក់នេះហើយចុចវាមើលចាំមានទឹកជ្រលក់ផងហ្នឹង កមួយនេះខ្ញុំរក្សាទុកជាង10ឆ្នាំហើយតាំងពីពុកវាបានចាក់ចោលពួកខ្ញុំទៅពេលនេះខ្ញុំចាំបាច់ត្រូវតែលក់ដើម្បីពេញបំណងកូនអរុណតាំងពីតូចដល់ធំអរុណធ្វើដើម្បីពួកយើងច្រើនណាស់ហើយទោះហត់នឿយយ៉ាងណាកូនមិនដែលសុំស្អីខ្ញុំមួយម៉ាត់លើកនេះខ្ញុំធ្វើដើម្បីកូនម្ដងហើយសូមពុកវាជួយថែរក្សាអរុណកូនយើងផង កូនកំពុងនឹកក្មួយម្លិះមែនទេម៉ែអញចេះតែសួរគាត់ត្រង់ត្រង់ម៉ែអញដឹងគាត់អៀនទេអីបាយបើចេះលូកគាត់លូកគាត់ទេអាល្អិតមើលមេរៀននឹងមើលមេរៀនទៅការប៉ັດទៅគ្រាន់តែកូនមិនអស់ចិត្តហ្នឹងម៉ែតាំងពីអូនម្លិះចេញទៅនៅភ្នំពេញទៅដំណើរមួយម៉ាត់ក៏គ្មានសោះកូនក៏ចង់ដឹងថាអូនម្លិះទៅនោះមានសុវត្ថិភាពអត់ហើយសុខសប្បាយអត់តែប៉ុណ្ណឹងកូនអស់ចិត្តហើយចុះកូនជឿសម្ដីអ្នកស្រុកភូមិនេះដែរអត់ទេម៉ែម៉ែស្គាល់កូនប្រុសម៉ែតើខ្ញុំមិនចេះជឿគេតែផ្ដាស់ទេក៏អូយក្រអូបសំបួផ្កាម៉ែស្គាល់កូនប្រុសម៉ែតើខ្ញុំមិនចេះជឿគេតែផ្ដាស់ទេតើតើកូនឃើញផ្ទាល់ភ្នែកបានកូនជឿហើយបើសិនជាកូនអាចតាក់ទងទៅអូនមលីបានពេលណាខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាឲ្យដឹងថា អូនមលីមិនជាមនុស្សស្រីចិត្តងាយទេមិនដើរឆ្លួកវែងនឹងភ្លើងពណ៌ទៅឆើតឆាយហើយទៅហឺហាហើយចោលខ្ញុំទៅយកប្រុសនៅទីក្រុងឯម៉ែចុះបើកូនចង់ជួបក្មួយមលីមិនកូនមិនសួរអាស័យដ្ឋាននាងឲ្យច្បាស់ហើយកូនទៅតាមគេនៅទីក្រុងទៅម៉ែថាម៉េចហ្នឹងម៉ែដឹងថាកូនចង់ជួបក្មួយមលីណាបើអញ្ចឹងកូនឡើងទៅភ្នំពេញទៅបើកូនប្រុសម៉ែសប្បាយចិត្តម៉ែមិនជំទាស់កូនទេម៉ែម៉ែកុំនិយាយអញ្ចឹងខ្ញុំអាចទៅទីក្រុងបានទេបើកូនទៅបាត់បានតែគេនៅមើលម៉ែរ៉េតហើយស្រែស្រូវយើងនេះម៉ែបាននៅពីអ្នករ៉េតហើយម៉ែមាននៅម្នាក់ឯងណារ៉េតនៅក្មេងណាស់ម៉ែទឹកក៏រ៉េតមិនកើតអស់កពុះមិនកើតវាធ្វើអីមិនទាន់កើតទេបើកូនទៅបាត់មានតែម៉ែពិបាកតែម្នាក់ឯងហ្នឹងអរុនម៉ែចេះរស់ដោយខ្លួនឯងហើយកូនមើលម៉ែមើលតែម៉ែហ្នឹងទៅអាយុ2ឆ្នាំអញ្ចឹងម៉ែដឹងថាកូនណាគិតម៉ែនឹងប្អូនតែពេលនេះកូនគួរតែតាមបេះដូងខ្លួនឯងផងពេលដែលម៉ែឃើញកូនមិនសប្បាយចិត្តណាម៉ែក៏មិនសប្បាយចិត្តដែរជឿម៉ែទៅណាកូនកូនតរុននាងចោះណាអត់ទេម៉ែទោះជាយ៉ាងណាក៏ដោយក៏កូនមិនទៅដែរកូនអាចទៅចោលម៉ែនៅរ៉េតបានទេម៉ែម៉ែថាមិនអីមិនអីទេម៉ែអាចនៅបានណាកូនណោះកូនទៅចោះណាអរគុណណាស់ម៉ែម៉ែជាម៉ែដ៏ល្អសម្រាប់កូនអរគុណណាស់ដែលម៉ែយកចិត្តកូនណាម៉ែអត់តកូនប្រុសម៉ែសប្បាយចិត្តម៉ែក៏សប្បាយចិត្តដែរអរគុណម៉ែនៅមើលម៉ែណាបាទទៅតាមរកបេះដូងកូនចោះម៉ែនៅរ៉េតមិនអីទេអង្គុយសិនណាចាន់ចាន់ណាគ្នាមើលតែឯងថ្ងៃមិញដូចជាលេងរៀងជ្រុលទៅលើលោកណាក់តិចឯងប៉ុណ្ណឹងមិនតាន់ជ្រុលទេគ្នាកុំយកយល់មីងផល្លាកុំអីខៀលនេះចាស់ដៃហ្មងហាក់ឃើញអីគេបន្លំប៉ះដៃឯងរហូតបើតាមចិត្តខ្នាញណាផ្ទះឲ្យវិទ្យាហ្មងមែនតាចាន់គ្នាដឹងណាតែគ្នាធ្វើយ៉ាងណាហើយយើងរាល់ថ្ងៃស្នាក់នៅផ្ទះគេឲ្យយល់ទេដូច្នេះហើយយើងក៏ត្រូវចេះអធិស្ឋានចំពោះកូនប្រុសគេដែរយើងអត់អាចធ្វើអីតាមអំពើចិត្តយើងបានទេយល់អត់គ្នាដឹងតាប៉ុន្តែគ្នាវាតលន់ពេកមិនដឹងធ្វើម៉េចឲ្យគេដកចិត្តពីឯងរួចទេបើតាមស្អិតដូចតកែអញ្ចឹងគេខំធ្វើបាបប៉ុណ្ណឹងហើយនៅតាមរៀងទៀតណាម៉ាលីឯកាត់អីហើយគ្នាពិបាកចិត្តហ្នឹងឯងពីព្រោះតាំងពីគ្នាមកដល់ភ្នំពេញរហូតដល់ឥឡូវនេះឯងគ្នាអត់មានបានតំណងអីបន្តិចជាមួយបងអរុននេះបន្តិចសោះពីព្រោះថាគ្នាបានផ្ញើលេខទូរស័ព្ទទុកនៅមួយកែវដែរតែហេតុអីមកដល់ពេលនេះហើយនៅអត់ឃើញមករនតាក់ទងមកទៀតហើយខ្ញុំពិបាកចិត្តណាស់ចាន់មិនដឹងថាបងរុនណាមានរឿងមិនល្អការចំពោះគាត់ទៀតអត់ពិបាកដែរទូរស័ព្ទតាក់ទងអត់កើតហើយសម្បត្តិក៏ដឹងផ្ញើតាមណាគេទៀតឯងនិយាយសម្បត្តិសម្បត្តិពីថ្ងៃទៀតឯងពុកគាត់នឹងឡើងមកភ្នំពេញឯងគាត់មកតំណងរឿងកអញ្ចឹងខ្ញុំគួរតែសរសេរសម្បត្តិញ៉ាតាមមុខឲ្យមករនល្អហ៎ល្អតាតែប៉ុណ្នេះបានដំណឹងពីមករនហើយ មកបើកឲ្យកូនត្រីម៉ែបត់កៅឲ្យកូនយកទៅបំពេញហ្នឹងណាម៉ែហ្នឹងក៏ទៅនឹងពេញមែនទៅបំពេញម៉ែតែកូនមិនទាន់ថាព្រមទៅណាទោះកូនមិននិយាយថាទៅតែម៉ែដឹងថាកូនចង់ទៅអរុណកូនកុហកអ្នកណាបានតែកុហកម៉ែមិនបានទេព្រោះម៉ែចិញ្ចឹមកូននៅផ្ទាល់ដៃកូនគិតអីកូនចង់ធ្វើអីម៉ែដឹងច្បាស់ណាស់អូម៉ែទៅរកឃើញអាស័យដ្ឋានបងធឿននៅឯភ្នំពេញណោះគាត់ត្រូវជាពួកម៉ាក់ពួកឯងគាត់បានរស់នៅឯភ្នំពេញណោះបើកូនបានទៅស្នាក់នៅជាមួយគាត់ណាម៉ែអស់បារម្ភហើយមិនឲ្យកូនទៅទីក្រុងទេព្រោះដឹងទៅរកឯណាទៅតឹងទិសទៅតឹងអីចឹងម៉ែតែកូនអាចទៅចោលម៉ែនៅអារ៉េតបានទេម៉ែអត់អីទេបងបងទៅម៉ែក៏ខំរៀបចំវត្តឲ្យបងឯងបងឯងថាទៅជួបបងមលីដើម្បីសួរឲ្យដឹងរឿងអីទៅបងឯងនៅតែអង្គុយពិបាកចិត្តចឹងបងឯងបាច់ភ័យទេព្រោះខ្ញុំនៅមើលម៉ែឯងតែម៉ែគេធ្វើដំណើរទៅបំពេញឆ្ងាយណាទ្រាំទៅដល់យើងត្រូវការលុយហូបចុកតាមផ្លូវទៀតនាំទៅអស់លុយឯម៉ែបាច់ទៅឯម៉ែណាអរុណកូនកុំបារម្ភអីរឿងលុយចាយវាយធ្វើដំណើរម៉ែគិតគួរហើយរឿងហូបចុកក៏ដោយនេះម៉ែត្រៀមលុយទុកឲ្យកូនហើយនេះលុយនៅក្នុងហ្នឹងកូនយកចោះរឿងហូបចុកក៏ដោយម៉ែរៀបចំឲ្យស្រេចហើយកូនកុំបារម្ភអីកូនទៅចោះណាកូនអរគុណណាស់ម៉ែម៉ែជាបែបដ៏ល្អសម្រាប់កូនអរគុណណាស់ដែលម៉ែយកចិត្តកូនណាម៉ែអត់តែកូនប្រុសម៉ែសប្បាយចិត្តម៉ែក៏សប្បាយចិត្តដែរអរគុណម៉ែនៅមើលម៉ែណាបាទទៅតាមរកបេះដូងកូនចោះម៉ែនឹងរៀនមកអីទេថាម៉េចហើយចង់ទៅភ្នំពេញហ៎អឺម៉ែចង់ឲ្យគ្នាទៅហ្នឹងឯងប្រកែកដែរតែគាត់អត់ព្រមគាត់ថាត្រូវទៅឥឡូវគាត់រៀបចំលុយឲ្យយើងហើយទាំងចំណីចំណុកអីហ្នឹងត្រូវទៅពេញមួយថ្ងៃទៀតនេះហើយឯងធ្វើឲ្យប្រកែកអីណាតាមពិតចិត្តឯងចង់ទៅដែរសោះហ្នឹងណាគ្នាមើលទៅគាត់ក៏ពិបាកចិត្តដែរដែលមើលឯងហ្នឹងណាក្នុងសភាពបែបនេះរាល់ថ្ងៃហ៎ឯងហ្នឹងសំណាងអីបានម្ដាយទឹកចិត្តល្អដូចមីងរឿងហ៎អាអរុនអញគិតថាបាយបានទៅក៏វាល្អដែរឲ្យវាដឹងថាត្រូវឬមិនត្រូវមិននេះឲ្យវាដឹងថាអូនមលីនេះក៏ប្រុសនៅទីក្រុងពិតដូចគេនិយាយអត់ទេហើយចាអរុនហើយស្គាល់អាស័យថាអូនមលីអត់នៅអត់ទាន់ស្គាល់ណាតែគ្នាចង់ទៅសុំអាស័យឋានអូមលីពីអូនកៅសិនបើសិនជាបានប្រហែលជាស្អែកគ្នាត្រូវឡើងទៅហើយអរុនហើយគិតដែរថាអូនកែវហ្នឹងប្រាប់ឲ្យត្រង់អានឿនអើយបើយើងមិនសាក់គឺមិនដឹងទេកែប្រយ័ត្នក៏អូអើយក្រអូបអើយក្រអូបសំបួកាកែប្រយ័ត្នបងរុនកែអត់អីទេខ្ញុំអត់អីទេបងគុំតែបានបងត្រខ្ញុំណាកុំអីខ្ញុំធ្លាក់បាក់កអីអញ្ចឹងបាយមកទីនេះមានការអីហ៎បងថ្ងៃក្រោយកុំធ្វើការអញ្ចឹងអីបួនណាចាប់ឲ្យបំបាត់ធ្វើទៅចាបង បងមកនេះគឺគ្រាន់តែមករកកែវហើយចង់ឲ្យកែវជួយបងតើកែវឲ្យជួយបងបានអត់បែរចង់ឲ្យខ្ញុំជួយរឿងអូនមលីមែនមែនទេកែវបងបែរចង់ឲ្យខ្ញុំប្រាប់ម៉ែម្ដងទៀតថាម៉ែព្យាយាមក៏គ្មានប្រយោជន៍ដែរព្រោះថាអ៊ំប្រុសអ៊ំស្រីគាត់គ្មានថ្ងៃយកកុំសរសើរអ្នកស្រែនោះទេបែរកាត់ចិត្តទៅបងពេលនេះកែវចង់និយាយមិនក៏បានដែរតែបងមិនព្រមឈប់រឿងមួយមលីទេថ្ងៃណាមួយពុកមេឃុំនឹងទទួលយកបងបងជឿថាពុកមេឃុំច្បាស់ជាទន់ចិត្តហើយបងមកនេះក៏មិនចង់រំខានកែវច្រើនដែរគាត់តែចង់សុំអាសយដ្ឋានអូមលីស្នាក់នៅទីក្រុងពីកែវព្រោះថាបងចង់ទៅជួបមលីដោយផ្ទាល់ហើយលេខទូរស័ព្ទដែលកែវឲ្យបងកាលថ្ងៃមុននោះបងចាត់ទុកទៅមលីអត់បានសោះបងរុនខ្ញុំគ្មានអាសយដ្ឋានគ្មានអីពីអូនមលីទេហើយខ្ញុំក៏មិនដែលបានទៅភ្នំពេញដែរអ៊ំប្រុសអ៊ំស្រីគាត់មិនដែលប្រាប់ខ្ញុំពីរឿងហ្នឹងទេអញ្ចឹងខ្ញុំជួយម៉ែអត់បានទេខ្ញុំសុំទោសកែវកែវសិនកែវនេះអាសយដ្ឋានរបស់អ៊ំលីនៅទីក្រុងប៉ុន្តែសន្យាឲ្យបងហាមឲ្យអ៊ំសមនដឹងបើសិនជាអ៊ំសមនដឹងបងអត់មានឲ្យជ្រកទេបាទអរគុណបងអរគុណណាហើយទៅប្រញាប់ទៅរកគេនាងទៅណាបាទតែសន្យាបងកុំប្រាប់ណាបាទបាទខ្ញុំសន្យាតែប្រាប់ចប់ហើយអរគុណបងអរគុណច្រើនមែនទែនប្រាប់អញបាល់អើយបងរុនយើងខានជួបគ្នាយូរដែរហើយបងរុនសុខសប្បាយដែរទេចំណែកឯមីរឿងនឹងរ៉េតគាត់យ៉ាងម៉េចដែរហើយខ្ញុំសូមផ្ញើការនៅរលឹកដល់គ្រប់គ្នាផងណាតែមិនយូរប៉ុន្មានទេខ្ញុំនឹងត្រឡប់ទៅស្រុកវិញហើយខ្ញុំនឹកស្រុកនឹកផ្ទះហើយនឹកវាស្រែដ៏សែនស្រស់ស្អាតនៅភូមិយើងណាអ្នកខ្លះគេគិតថាជីវិតរស់នៅទីក្រុងជាជីវិតដ៏សែនសប្បាយរីករាយតែចំណែកឯខ្ញុំវិញនេះជីវិតរស់នៅទីក្រុងគឺអាប់អួរខ្លាំងណាស់មិនដូចជាជីវិតនៅស្រុកស្រែដូចយើងទេអ្វីត្បិតតែមិនទំនើបដូចទីក្រុងក៏ពិតមែនតែខ្ញុំរស់នៅពិតជាមានសេចក្តីសុខខ្លាំងណាស់អូយបងណាបាយមកធ្វើអីនៅទីនេះស្ងាត់ស្ងាត់អញ្ចឹងអូឲ្យបងសុំតចៃដន្យឲ្យបងដើរកាលហ្នឹងក៏ឈានចូលមើលអលីបងធ្វើអីហ្នឹងអូខ្ញុំនៅប្រហើយការងារតិចតួចហ្នឹងណាតែពេលនេះចិត្តរួចដែរអូអញ្ចឹងបងទៅលើណាចាអូអលីនិយាយចឹងតាំងពីអនឯងមកនៅភ្នំពេញមកអនឯងអត់ដែរទៅដើរលេងអញ្ចឹងចាំស្អែកបងនៅអនឯងទៅដើរលេងមកទៅលេងម្ដងណានៅពេលដែលអនឯងចេញពីសម្អាងការចាបងស្រេចទៅចិត្តបងចុះណាចាអូលីអូយបងខ្ញុំខំតែភ័យអូយបងណាក់មានរឿងអីខ្ញុំជួយទៀតអីចង់ប្រាប់អនឯងថាឯនឹងកវអនឯងស្អាតដែរចាខ្ញុំអរគុណបងឯងទៅចាចាម៉ែរៀបចំកមានត្រីងៀតមានត្រីឆ្អើមានប្រហុកម៉ែរៀបចំឲ្យហើយហានេះផ្អកឆ្អិនហើយហើយគាត់ឯងទៅដល់ហូបហ្មងមិនបាច់នេះទេឥឡូវម៉ែដាក់នឹងកៅអៅហ្នឹងឯណាអូយម៉ែអើយធ្ងន់ងាប់ហើយនេះម៉ែដាក់ផ្អកគាត់ម៉ងម៉ងគាត់ទៅពេញមួយឆ្នាំហូបមិនអស់ហ្នឹងនេះខ្លួនជាប្រុសសោះហ្នឹងលូរទាំច្រើនណាណែបងឯងរែកទឹកទាំងធុងទាំងធុងណាម្នាក់គេលូដូចឯងឯងប៉ុណ្្នឹងលូណាម៉ែអរេនិយាយត្រូវខ្ញុំទៅតាមមួយថ្ងៃសោះហ្នឹងម៉ែដាក់ទៅច្រើនម៉ែហើយកអត់បាច់យកទៅទេនៅមួយធ្ងន់ទេម៉ែតែប៉ុណ្្នឹងទៅបានហើយនៅពេញមិនខ្វះចំណីលក់អីម៉ែមិនបាច់ភ័យទេណែម៉ែរៀបចំឲ្យច្រើនអញ្ចឹងកូនឯងទៅដល់កន្លែងណាហូបកន្លែងហ្នឹងទៅចុះបើខ្វះខាតតាមផ្លូវកូនឯងទៅរកទិញឯណា អូ ភ័យណាម៉ែម៉ែទៅភ័យអារឿងរបស់ហូបនៅពេញមកស្រួលមានរបស់ហូបច្រើនជាងនៅស្រុកយើងទៀតហ៎ខ្វះអីរបស់ហូបសំខាន់ឲ្យតែមានលុយទៅមិនក៏ចង់ញ៉ាំអីក៏បានដែរអីឆ្កែព្រុសមែនអាណាមណាគេមកឲ្យម៉ែហ្នឹងអូអាកែមអានឿនបានហើយពួកឯង3នាក់នាំគ្នាទៅណាមកឯនេះយកប្រលប់ស្មានដែរហើយហើយគឺខ្ញុំមករករុនហ្នឹងណាហើយយករបស់របរខ្លះផ្ញើវាហ្នឹងព្រោះថាឮថាស្អែកហ្នឹងវាទៅពេញអីណាហើយយកស្អីមកខ្លះនេះមានអង្គមានអីនេះហើយច្រើនសបើមកដូចរឿងផ្ទះមួយហ្នឹងនេះផែនទីដែលអញសុំចាគៀននៅជុងភូមិព្រោះថាលឺអញទៅពេញថ្លៃ8នៅពេញអូផ្លូវសុបអត់មិនឃើញណាមីងមើលអញមើលទៅនេះហើយនេះទៅពីមកស៊ូអញយកផ្ញើអញដែរក៏លោកអញទៅពេញជប់ចៅជប់អីហ្នឹងបានប្រើការបដសិលនេះទុកប្រើទៅឯងយកកូនអញចិត្តបានដល់ថ្នាក់ហ្នឹងហើយទៀតឯងអរគុណហើយអានេះប្រតិគូវែងឆ្ងាយមែនអរុនអញក៏មានដែរនេះអង្គនេះអញខំឆូតខំធ្វើវាអស់រាប់ខែអស់រាប់ភាសាអញ្ចឹងអញចង់ឲ្យផ្ញើអង្គអញហ្នឹងជូនដល់អញ្ចាន់ហ្នឹងណាហើយប្រាប់អញ្ចាន់ផងថាអញនឹកនាងអូយគេអត់លក់សោះមើលបកក៏មិនហើយទេស្អីអានេះអញឃើញវាដើរយូរអង្គមកអញស្មានតែទុកផ្ញើឲ្យអារុនតែមិនយកទុកផ្ញើចានទេអូយអាកែមឯងក៏មើងងាយពេកវើយអញប្រាប់ឯងអង្គនេះបោះស្រុកស្រែយើងសុតសាតពិតពិតអញប្រាប់ឯងគ្មានជាតិគីមីមិនតិចទេឯងក៏មើងងាយពេកអាមិនស្រួលមិនស្រួលអូនច័ន្ទណាគាត់តែដេកមើលអង្គហ្នឹងនឹកដល់អញហ្មងអញប្រាប់ឯងអឺអានេះនិយាយចឹងណាអញផ្ញើកម្មានេះឲ្យអូនច័ន្ទហងហើយប្រាប់អូនច័ន្ទហងថាពេលណាដែលនឹកអញណាឲ្យមើលកម្មានេះហើយអញតលន់ណានេះវៃអឺនិយាយចឹងណាអឺឯងផ្ដាំផ្ញើប្រាប់អូនច័ន្ទហងថាគ្នាក៏បានទិញកម្មាពណ៌ដូចគ្នាមួយដែរទុកពេលណាដែលអូនច័ន្ទមកបានប្រើគូស្នេហ៍មួយយើងពីរនាក់វើយណាកែមកែមហើយល្មមល្មមបានទេស្អីគេប្រើកម្មាគូស្នេហ៍ផងនេះអានេះអញដូចសម័យមិនចេញសោះប្រើកម្មាគូស្នេហ៍មិនទៅហើយអាពីរនាក់នេះថ្ងៃនេះកើតអីរករឿងអញរហូតអើយអើយអើយទៅបានហើយអានឿនអត់អីទេអង្គហ្នឹងឯងទៅផ្ទះវិញចុះបើថានេះទេទុកឲ្យម៉ែឯងក៏បានដែរព្រោះថាឯងយកទៅបើវាធ្ងន់អូអានេះហើយចិត្តអាក្រក់មែនទៅបានហើយយកទៅផ្ទះវិញចុះណាអរគុណច្រើននិយាយចារុនស្អែកហ្នឹងពីណាជួយអញទៅបេនឡានចឹងស្អែកនេះគ្នាពឹងពូសុកព្រោះថាលំអគាត់ហ្នឹងត្រូវទៅតាមនឹងដែរគាត់ដឹងអង្គឲ្យគេអញ្ចឹងគ្នាសុំឲ្យគាត់ឡែកបេនឡានអត់អីទេអាអញ្ចឹងអញ្ចឹងឥឡូវអញ្ចឹងសុខសប្បាយតាមផ្លូវជុំមកចប់ហើយឥឡូវកអញវាអត់បានផ្ញើទៅទេអញ្ចឹងអញមានជូនពរឯងទៅពេញសុខសប្បាយប៉ុន្តែចេះឯងជួយខលទៅពូសុកឲ្យគាត់មកជួយប្រាប់តំណែងមកពួកអញផងតាមមិនមិនចឹងអញខ្លាចមានបញ្ហាអញ្ចឹងតដល់ឯងខលប្រាប់អត់អីតែតុងកហ្នឹងបើយកទៅវិញទេទុកម៉ែឯងហ្មងទៅទុកឲ្យមីងក៏បានដែរក្មួយបាទអឺជួយយកមកហើយចង់និយាយថាពេលមកវិញកុំភ្លេចទិញអីវ៉ាន់ផ្ញើពួកយើងផងវើយអឺតែអត់ដឹងទេវើយឯងអត់សូវមានលុយដែរហ្នឹងមកអរគុណច្រើនទៅផ្ទះចុះណានេះទៅការសម្រាប់ដែរចាញ់កសម្រេចចិត្តទុកម៉ែដែរឲ្យមីងហ្មងទៅអរគុណក្មួយឯណាអរគុណក្មួយទាំងអស់គ្នាអើទៅចាស់អូនចាអរគុណអរគុណណានឿនអើយតុងកឲ្យមីងបាទមីងចប់ហើយខ្ញុំមកបីតែនេះស្មើដៃគ្នាហ្មងតោះម៉ែយកចាស់គុណយកទុកឲ្យព្រលឹមឡើងចេញដំណើរក៏អូ